ខ្ញុំបាទសូមអនុញ្ញាតគ្រប់នឹងជម្រាបសួរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយទូរទស្សន៍អនឡាញគ.ជ.ប ជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់ព័ត៌មានថ្មីពីគ.ជ.ប បាទលោកអ្នកនាងជាទីគោរពគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានប្រកាសសម្រេចតម្កល់សេចក្តីសម្រេចរបស់ក្រុមប្រឹក្សាប្រជុំសង្កាត់សាចាស់ទុកជាបានការតាក់ទងទៅនឹងការលុបឈ្មោះប្រជាពលរដ្ឋចំនួន5រូបចេញពីបញ្ជីបោះឆ្នោតឆ្នាំ2021នៅថ្ងៃទី18ខែមករាឆ្នាំ2022វេលាម៉ោង2រសៀលគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានបើកសវនកម្មជាសាធារណៈនៅទីស្តីការគ.ជ.ប.ដើម្បីជំនុំជម្រះលើបណ្ដឹងឬសំណុំរឿងលេខ001ចុះថ្ងៃទី15ខែមករាឆ្នាំ2022មានកម្មវត្ថុបណ្ដឹងតវ៉ានិងសេចក្តីសម្រេចលេខ001/22ចុះថ្ងៃទី13ខែមករាឆ្នាំ2022របស់ក្រុមប្រឹក្សាប្រជុំសម្រេចសង្កាត់សាចាស់ខណ្ឌដូនពេញរាជធានីភ្នំពេញដែលមានដើមបណ្ដឹងផ្ទាល់ឈ្មោះឌួងវិចិត្រនិងតំណាងប្រជាពលរដ្ឋចំនួន4រូបក្រោយពីបានបញ្ចប់សវនកម្មជំនុំជម្រះអាយឧត្តមប្រាជ្ញច័ន្ទប្រធានគ.ជ.ប.និងជាប្រធានក្រុមប្រឹក្សាជំនុំជម្រះបានប្រកាសសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាជំនុំជម្រះនៃគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតដូចខាងក្រោមទទួលពាក្យបណ្ដឹងរបស់លោកឌួងវិចិត្រចុះថ្ងៃទី15ខែមករាឆ្នាំ2022ដែលក៏ជបទទួលយកនៅថ្ងៃទី15ខែមករាឆ្នាំ2022ទុកជាត្រឹមត្រូវតាមទម្រង់ច្បាប់ប៉ុន្តែបដិសេធចោទដោយខុសនឹងគតិច្បាប់តម្កល់សេចក្តីសម្រេចលេខ 001/22 ចុះថ្ងៃទី13ខែមករាឆ្នាំ2022របស់ក្រុមប្រឹក្សាប្រជុំសម្រេចសង្កាត់សាចាស់ខណ្ឌដូនពេញរាជធានីភ្នំពេញទុកជាបានការពេញទាំងមូលសេចក្តីសម្រេចនេះជំនុំជម្រះនឹងប្រកាសជាសាធារណៈនៅថ្ងៃទី18ខែមករាឆ្នាំ2022នៅចំពោះមុខដើមបណ្ដឹងនិងបើកផ្លូវតវ៉ាទៅក្រុមប្រឹក្សាធម្មនុញ្ញតាមកំណត់ច្បាប់យោងមាត្រា62នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រប្រសិនបើអ្នកតវ៉ាឬអ្នកជំទាស់ពុំពេញចិត្តនឹងសេចក្តីសម្រេចរបស់គ.ជ.ប.ជននោះឬតំណាងអាចប្តឹងជាលាយលក្ខណ៍អសរទៅក្រុមប្រឹក្សាធម្មនុញ្ញក្នុងរយៈពេល5ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃទទួលបានសេចក្តីចម្លងសេចក្តីសម្រេចបដិសេធពីគ.ជ.ប.ទម្រង់1203សូមបញ្ជាក់ថាសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាជំនុំជម្រះគ.ជ.ប.ធ្វើឡើងដោយផ្អែកលើមាត្រា61មាត្រា46និងមាត្រា51នៃច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រមកទស្សនិកជនជាទីគោរពជុំវិញព្រឹត្តិការណ៍នៃការបើកសវនកម្មនៅថ្ងៃនេះផងដែរឯកឧត្តមហងពុធាបានផ្ដល់បទសម្ភាសជាមួយក្រុមអ្នកសារព័ត៌មានក្រោយពីបញ្ចប់សវនកម្មនេះដែលមានខ្លឹមសារដូចតទៅរូបអាចជម្រាបបានឡើងវិញតាមរយៈនៃការសម្រេចរបស់ក្រុមជំនុំជម្រះនៃគោជបោទៅលើបណ្ដឹង001/22នេះតើដំណើរការយ៉ាងម៉េចបាទសូមអនុញ្ញាតជម្រាបថាថ្ងៃនេះ18មករា2022វេលាម៉ោង2គណៈកម្មការជាតិរៀបចំការបោះឆ្នោតបើកដំណើរការក្រុមប្រឹក្សាជំនុំជម្រះក្នុងករណីលេខ 001/22ករណីនេះគឺមានប្រវត្តិសង្ខេបថាសមីខ្លួនដែលមានគ្នាចំនួន5នាក់ដែលលោកធ្លាប់រស់នៅក្នុងសង្កាត់ផ្សារចាស់លោកបានធ្វើការផ្លាស់ទីលំនៅទៅសង្កាត់ស្ទឹងមានជ័យ1ហើយនៅក្នុងមាត្រាទី51នៃច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រតម្រូវឲ្យធ្វើការស្រង់ឈ្មោះអ្នកដែលត្រូវលុបចេញពីបញ្ជីអញ្ចឹងក្រុមប្រឹក្សាឃុំសង្កាត់ដែលលោកគ្រប់គ្រងនៅសង្កាត់ផ្សារចាស់នេះលោកបានធ្វើការស្រង់បញ្ជីដើម្បីធ្វើការលុបឈ្មោះប៉ុន្តែដោយហេតុថាសម័យខ្លួនដែលទៅរស់នៅសង្កាត់ស្ទឹងមានជ័យ1នឹងអត់បានធ្វើការចុះឈ្មោះនៅក្នុងកំឡុងពេលដែលគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកបានប្រកាសដើម្បីធ្វើការពិនិត្យនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2021នោះទេចឹងហើយបានតែលោកធ្វើការតវ៉ាស្នើសុំរក្សាទុកឈ្មោះឲ្យនៅតែដដែលបាទសម្រាប់ក្រុមប្រឹក្សាជំនុំជម្រះគឺបានពិភាក្សាគ្នាផ្អែកទៅលើច្បាប់ផ្អែកទៅលើមាត្រាលេខ61មាត្រា46ហើយនិងមាត្រា51នៃច្បាប់បោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រណាច្បាប់នេះគឺតម្រូវឲ្យបងប្អូនប្រជាពលរដ្ឋដើម្បីមានឈ្មោះក្នុងបញ្ជីទាល់តែមានអាស័យដ្ឋានក្នុងឃុំសង្កាត់ដែលសម័យខ្លួនត្រូវបោះឆ្នោតបាទប៉ុន្តែជាក់ស្ដែងសម័យខ្លួនលោកបានផ្លាស់ទីលំនៅពីសង្កាត់ផ្សារចាស់ទៅរស់នៅសង្កាត់ស្ទឹងមានជ័យទៅហើយបាទអញ្ចឹងបានតែក្រុមប្រឹក្សាជំនុំជម្រះបានសម្រេចចិត្តរក្សាទុកការសម្រេចរបស់ក្រុមប្រឹក្សាសង្កាត់ផ្សារចាស់នេះនៅដដែលបាទទុកជាបានការបាទឯកឧត្តមមកឃើញថាមានការលើកឡើងនឹងពីខាងមេធាវីដែលបានដាក់ជាសំណួរហើយលើកជាការសន្និដ្ឋានថាការលុបឈ្មោះហ្នឹង
វាពំបានខុសទៅនឹងនីតិវិធីដែលសារតែទី1ការដែលគាត់គិតថានៅក្នុងចន្លោះពេលដែលមានការរក្សានៅឈ្មោះដដែលហ្នឹងគាត់ក៏អាចនឹងធ្វើការចុះឈ្មោះបាននៅកន្លែងដែលគាត់កំពុងតែរស់នៅបាទន័យថាគាត់រក្សានៅកន្លែងហ្នឹងដែរប៉ុន្តែមកចុះឈ្មោះរបស់ឆ្នាំនៅខាងនេះអញ្ចឹងបាទសូមជម្រាបថារយៈពេល50ថ្ងៃចាប់តាំងពីថ្ងៃទី12ខែតុលារហូតដល់ថ្ងៃទី30ខែវិច្ឆិកាគឺគ.ជ.ប.បានប្រកាសយ៉ាងទូលំទូលាយដើម្បីឲ្យបងប្អូនជាពលរដ្ឋលោកអញ្ជើញទៅពិនិត្យបញ្ជីឈ្មោះផងលោកទៅចុះឈ្មោះបោះឆ្នោតផងអញ្ចឹងរយៈពេល50ថ្ងៃនេះប្រសិនបើសម័យខ្លួនលោកមានបំណងប្រហែលជាលោកបានអញ្ជើញទៅធ្វើការចុះឈ្មោះបោះឆ្នោតហើយបាទអញ្ចឹងអង្គហេតុអង្គច្បាប់ដែលក្រុមប្រឹក្សាជំនុំជម្រះនៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានធ្វើការក្នុងថ្ងៃនេះកំឡុងពេលនេះគឺមានការផ្ទៀងផ្ទាត់ជាពិសេសទៅលើច្បាប់និងមាត្រាទាំងឡាយដែលពាក់ព័ន្ធនឹងការបណ្ដឹងបញ្ជីនិងចុះឈ្មោះបោះឆ្នោតប្រចាំឆ្នាំហើយបាទចំណុចសំខាន់ដែលក្រុមប្រឹក្សាជំនុំជម្រះបកគោជបបានតម្កល់សេចក្តីសម្រេចរបស់ក្រុមប្រឹក្សានៅឯខាងសង្កាត់នៅក្នុងដូនពេញនៃខណ្ឌដូនពេញរាជធានីភ្នំពេញដោយលើកតានឹងចំណុចនៃច្បាប់នឹងទៅលើអ្វីខ្លះដែលថាត្រូវតែសម្រេចតម្កល់ឲ្យទុកផ្លូវឲ្យតវ៉ាទៅក្រុមប្រឹក្សាធំនោះចំណុចពិសេសមួយគឺត្រង់ដែលថាសម័យខ្លួនมันមានអាស័យដ្ឋានมันមានលំនៅឋានឬទីសំណាក់ក្នុងឃុំសង្កាត់ដែលសម័យខ្លួនសុំរសារទុកឈ្មោះនោះទេហើយម្យ៉ាងទៀតសេចក្តីសម្រេចនេះក៏អត់ទាន់បិទផ្លូវតវ៉ាដែរប្រសិនបើសម័យខ្លួនมันទទួលយកបាននៅសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាជំនុំជម្រះគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកមានពេល5ថ្ងៃបន្ទាប់ពីការប្រកាសសេចក្តីសម្រេចនេះហើយអាចធ្វើការប្តឹងទៅក្រុមប្រឹក្សាធម្មនុញ្ញជាបន្តទៅទៀតបាទបាត់នៅចំនួននៃអ្នកចុះឈ្មោះបោះឆ្នោតពីមូលដ្ឋានទៅមូលដ្ឋានមួយទៀតវាអាចប៉ះពាល់ដល់ដំណើរការនៃការបោះឆ្នោតទៅមុខដែរការចល័តប្រជាពលរដ្ឋឬក៏ការបដូរអាស័យដ្ឋានជាពលរដ្ឋពីទីកន្លែងមួយទៅកន្លែងមួយគឺជាសិទ្ធិស្របច្បាប់របស់ប្រជាពលរដ្ឋអញ្ចឹងมันធ្វើឲ្យប៉ះពាល់ដល់ដំណើរការនៃការបោះឆ្នោតទេណាក្នុងនាមគណៈកម្មការជាតិរៀបចំការបោះឆ្នោតគឺទទួលខុសត្រូវក្នុងការរៀបចំបញ្ជីឈ្មោះត្រឹមត្រូវស្របទៅតាមច្បាប់ហើយប្រជាពលរដ្ឋលោកបើមានឈ្មោះក្នុងបញ្ជីហើយអាចទៅបោះឆ្នោតបានបាទគិតមកប្រហែលថ្ងៃមុននេះឃើញថាបណ្ដឹងមានការកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃហើយដល់មកជំរាបបានទេបណ្ដឹងទាំងអស់នោះជាបណ្ដឹងអ្វីដែរបណ្ដឹងដូចគ្នានឹងដែរឬក៏បណ្ដឹងយ៉ាងម៉េចបណ្ដឹងមានការកើនឡើងណាប៉ុន្តែបណ្ដឹងវាមានលក្ខណៈដូចគ្នាច្រើនណាពិសេសគឺមានលក្ខណៈពីរប្រភេទបាទប្រភេទទី1មានការខុសអក្ខរាវិរុទ្ធដែលក៏ជួបបានធ្វើការកាត់សម្គាល់ហើយបណ្ដឹងទី2គឺពាក់ព័ន្ធនឹងការផ្លាស់ប្ដូរទីលំនៅនេះឯងដែលថ្ងៃនេះគឺជាឧទាហរណ៍មួយប៉ុន្តែគ្រប់បណ្ដឹងទាំងអស់ត្រូវបានដោះស្រាយនៅក្រមប្រឹក្សាឃុំសង្កាត់ណាទៅតែបណ្ដឹងមួយនេះមកដល់គណៈកម្មការជាតិរៀបចំការបោះឆ្នោតអញ្ចឹងតាមផ្លូវច្បាប់មិនលើសពី5ថ្ងៃក៏ជបត្រូវតែធ្វើសេចក្តីសម្រេចត្រូវតែឆ្លើយតបទៅនឹងសម័យដើមបណ្ដឹងបាទក្នុងនាមក៏ជបមានអីជាការណែនាំបន្ថែមដល់ប្រជាជនយើងដើម្បីឲ្យគាត់បានគិតដល់អំពីពេលវេលាហើយយល់អំពីនីតិវិធីកុំឲ្យមានការបដិងផ្ដាល់វែងឆ្ងាយទៅប៉ះពាល់ដល់នីតិវិធីបន្ថែមផ្សេងបាទក្នុងនាមគណៈកម្មការជាតិរៀបចំការបោះឆ្នោតស្នើសុំឲ្យបងប្អូនប្រជាពលរដ្ឋទាំងអស់ភាគីពាក់ព័ន្ធទាំងអស់គោរពទៅតាមច្បាប់ដែលមានជាធរមានពិសេសគឺច្បាប់បោះឆ្នោតដែលជាបន្ទុកនិងជាការទទួលខុសត្រូវរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតហើយទទួលយកព័ត៌មានណាដែលផ្សាយចេញជាផ្លូវការពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតបងប្អូនប្រជាពលរដ្ឋនឹងទទួលបាននៅសិទ្ធិពេញលេញក្នុងការមានឈ្មោះក្នុងបញ្ជីហើយមានសិទ្ធិចេញទៅបោះឆ្នោតបាទបាទទស្សនិកជនជាទីគោរពព័ត៌មានថ្មីដែលលោកអ្នកបានតាមដានទស្សនាបាញ់មិញនេះចប់តែប៉ុណ្ណេះខ្ញុំបាទរួមនឹងសហការីផ្សាយសូមអរគុណសូមជម្រាបលា